ឥឡូវនេះខ្ញុំនៅខាងក្រោយច្រកចូលអង្គរវត្តហើយខ្ញុំមកមកទៅឃើញបងប្រុសម្នាក់លក់ម្ជូរយើងឃើញរូបគាត់ប្លែកជាងគេគេដាក់កង់ហើយនឹងមានម្ជូរមួយនៅនឹងឥឡូវចង់ដឹងថាមិនខ្លះចាំមកជួបគាត់មួយខ្ញុំអស់គ្នាតោះនិយាយទៅបងប្រុសហើយនឹងគ្រួសារគាត់ជាអ្នកខេត្តកំពង់ចាមហ៎បងប្អូនហើយក្នុងហ្នឹងមានកូន3នាក់ទៀតបងប្រុសទៅតែមករស់នៅសៀមរាបយើងបាន2ខែនេះឯងហើយបានចាប់ផ្ដើមអាជីវកម្មរបស់គាត់ជាមួយនឹងកង់ពូជក្រហមនិងទូម្ជូរមួយនេះបងប្អូនបូករួមនឹងពាក្យស្លោកថាខ្មែររួបរួមខ្មែរខ្លាំងខ្មែរស្រឡាញ់ខ្មែរបងប្អូនហើយនេះពេលបងប្អូនទៅលេងគោវត្តនៅច្រកខាងក្រោយណាបងប្អូននឹងឃើញគាត់ហើយឈរចានស្វាគមន៍បងប្អូនជាមួយនឹងម្ជូរស្រស់ស្រស់ណាហើយនេះឃើញខ្ញុំឆ្កែដៃឆ្កែជើងទៅមកហ្នឹងដោយសារខ្ញុំសួរគាត់ថាបងចុះបើសិនជាបងប្អូនយើងមករកបងនៅក្រោយអង្គរនឹងអត់ឃើញតើឲ្យពួកគាត់ទៅរកបងឯងនៅណាគាត់ថាអត់អីទេគាត់លក់នៅជុំវិញកសិនកោវត្តនឹងឯងរាប់ចាប់ពីខាងក្រោយកោវត្តទៅដល់ខាងមុខកោវត្តទៅមកទៅមកនឹងឯងបើអត់ឃើញគាត់រោតាមនឹងទៅឃើញគាត់ហើយនៅតាមផ្លូវហើយនេះបងប្អូនបើអត់ចូលចិត្តញ៉ាំម្ជូរទេគាត់មានលក់ល្ហុងដែរហត់ពីមើលប្រាសាទមកញ៉ាំល្ហុងត្រជាក់ត្រជាក់ឲ្យកាន់តែមានកម្លាំង OK បងប្អូនណាដែលបានទស្សនាផ្សារអង្គរវត្តចូលតាមច្រកខាងក្រោយកុំភ្លេចមកកឹមត្រូបងប្រុសផងហើយមួយទៀតអ្នកនៅជុំវិញនឹងតែងហៅថាស្នាមបងប្រុសថាហៀម៉ៅហៀម៉ៅអញ្ចឹងទៅអត់ពិបាកឯងសួរបងប្អូនថាអូហៀម៉ៅនៅខាងណាទៅពួកគាត់ប្រាប់ហើយអស់ហើយ bye bye.